បាទជម្រាបសួរបងប្អូនអ៊ំពូមីងយាយតាទាំងអស់គ្នាហាបើចង់ធ្វើមេដែលល្អគឺត្រូវយកគំរូតាមមេមិនមិនកថាអញ្ចោះបងប្អូនគឺដោយសារតែមេមិនវាចេះក្រងការពារកូនវាចេះកកាចំណៃរហូតដល់កូនវាធំរឹងដៃរឹងជើងស្នេះក៏មេរបស់ខ្ញុំនេះដើរតួជាមេមិនហើយគឺថាដើរដាក់ទ្រូដាក់ពុយដើម្បីយកត្រីមួយចិញ្ចឹមកូនវិហានគាត់នេះឯងមិនមែនដោយសារតែញ៉ៃចេះគាត់ថាទិហានអត់មានអុយហូបទេញ៉ៃថាពីគោលរបបគាត់ទៅហូបចុកអុយនៅគ្រប់ក្រិនបបោហើយប៉ុន្តែគាត់ចង់ហូបតែត្រីទ្រូត្រីស្រែអុយនោះណាព្រោះតាមរយៈការកន្លងមកនេះភ្លេងធ្លាក់ជោគចំខ្លាំងត្រីវាឡើងពេញតែស្រែពេញតែវាលឡើងដល់កន្ទើលទៀតស្នេហ៍កមីរបស់ខ្ញុំនេះមិនចាំទុកយូរទេរត់ទៅរោចៅវនេះនេះស្រុកបងប្អូនគេហៅអុយនេះស្រុកខ្ញុំហៅចៅវនេះបាត់បានល្អត្រឹបតឹងរោចៅវមកទឿននេះត្រីឡើងទូអស់មកសម្បុកធំបាត់ហើយនេះក៏បានបណ្ណាយោប៉ុណ្ណោះទៅបន្ទាប់តែពីកឹតចាក់ត្រីចាក់អុយអស់ហើយក៏រៀបរបដាក់ទូវិញនេះហើយដាក់លើរួចក៏ដាក់មួយថ្ងៃ3ដងត្រីណានឹងចូលបានពេញស្នេហ៍ក៏ចាំមើលអាត្រីចៅវនេះកឹតយកទៅធ្វើអុយហូបស្នេហ៍ក៏ចាប់ផ្ដើមចែកជើងគ្នាហើយអ្នកខ្លះបង្កាត់ភ្លើងទូអ្នកខ្លះក៏លាងឆ្នាំងទូអ្នកខ្លះទៀតក៏ទុបេះបន្លែថាគ្នាមកក្រុមនេះថាសហការគ្នានេះថាបើមិនចោះទេមិនងាយបានហូបទេមកលើកនេះក៏ជោបជាមួយនឹងរាស្មាច់ទៀតហើយក៏មកពីដកផ្លិតថាចោះទឹកមិនលិចទៀនដែតពេលពលពេលពលថាបើខ្ញុំវិញចោះទឹកទៅតែជីកដងមិនកើតដល់ពេលជួបបងរាស្មាច់ស៊ីភុយប៉ាន់ប៉ាន់នេះស្នេហ៍ក៏យើងចាក់កូនត្រីមកលាងសម្អាតមកក៏ប្រព្រឹត្តមើលមិនច្រើនទេបោះបន្តិចតូចតែជាតិណាតោះមកទៀតក៏មេ2 3នាក់នេះចាប់ផ្ដើមតបកផ្លិតឲ្យមិនអយតនីដៃទេកាច់ទៅប្រភេទប៉ផក់ល្អញូការផ្លិតនេះស្នេហ៍ក៏អេតមាន8កាមេរ៉ាទៅផ្ទះបាយក៏ជួបជាមួយបងម្នាក់មកពីកំពង់ធំរាស្នាមថាបងជប៉ុនហើយក៏ដុតភ្លើងដាំបាយហើយវគ្គទី1របស់គាត់បាទថាអស់ទៅមកកាច់មកពីព្រៃផងក៏មិនណាយើយផ្សែងលបអូចអូចដូចយើងយកឃុំចុះឯងបន្ទាប់មកទៀតក៏ដល់វាក់ចុងភូធ្វើម្ហូបម្ដងផ្សំគ្រឿងហើយគ្រាន់តែឃើញគ្រឿងឃើញពលិតឃើញកូនត្រីក៏បងប្អូនដេញតែធ្វើម្ហូបអុយថាបើមិនដេញទេចាំអេតមីនប្រាប់នេះក៏គិតថាឆ្លងមកជួពលិតកូនត្រីប៉ះជាមួយចុងភូដៃថ្មីក៏មកពីស្រុកភ្នំស្រុកខេត្តបន្ទាយមានជ័យនេះឯងគាត់ដេញតាអ្នកកំពង់ធំមិនចេះហូបផលក៏ដាក់មកទេហូបដាក់អើយគាត់ថាមិនមែនចង់ធ្វើបាបទេគាត់ថាទៅតែចេះឲ្យបញ្ចូលធីមគ្នាគាត់ថាទៅតែពីផ្សំគ្រឿងរួចរលចាក់ទឹកដាក់ឆ្នាំងរួចហើយក៏គាត់ទៅបេះស្លឹកម្រះព្រោះបានមកក្តាប់មកសម្រាប់តែពេលតែឆ្អិនក៏បងយកតែម្ណងកុំឲ្យបាក់ងាករត់មករោទៀតហើយក៏ទៅត្រៀមមជូរទុំពិលនេះទៀតស្នេហ៍ក៏បង្កាត់ភ្លើងបានឆេះរួចហើយក៏ចង់ភូដៃថ្មីចាប់ដើមបង្ហាញមុខនេះនេះឯងមុខចុងភូអ្នកភ្នំស្រុកនោះមើលហើយតូថាសង្ហានេះក្មេងឯងសង្ហាចេះធ្វើមុខចងាញ់ទៀតថាឃើញតាក៏ហាវហាវផងមីមីចាំថ្ងៃក្រោយស្គលគ្នាក៏គិតទៅស្លោឲ្យហូបមានអុយធ្វើម្ហូបស្នំតើថ្ងៃមុនស្លោលបងលបុយក្នុងព្រីអេតមានហត់លងបែកញើសឈ្មោះប្រងស្នេះក៏ដល់វេលាតែទឹកពុះហើយគិតចាប់ដំថាបងពលិតនេះមុនគេគិតថាបើដាក់ត្រីមុនខ្លាចវាលលួយព្រោះតែត្រីវាទូចទូចនោះស្នេះក៏ចាប់ដំថាដាក់បន្លែពលិតនេះមុនដាក់តែបន្លែរួចរាល់អស់ហើយក៏ក្របភ្លឹបរួចក៏ចាប់ដំយកព្រះអនុជមើលឆ្នាំនេះហេមោមូលតកន្រប់កែវបាច់ក៏ក្លិនភើងមកស្នេហ៍ក៏ចាប់ដើមជោដាក់ជ្រុញដើម្បីធ្វើការចិញ្ចឹមឲ្យល្អិតឆ្អឹងវាដាក់លឹកម្ចាស់ដៃអ្នកស្រុកភ្នំស្រុកហូបហោមិនចាញ់អ្នកស្រុកថ្មពួកប្រមាណទេដោយសារតខេតបន្ទាយមានជ័យដូចគ្នានោះបន្ទាប់តពីចិញ្ចឹមបានល្អិតហើយក៏ចាប់ដើមដាក់ក្នុងឆ្នាំងសន្លោតែម្ដងនេះឲ្យប្លុងតមកទៀតក៏ឃើញតែបន្លែពលិតនេះឲ្យភុយល្អហើយក៏ចាប់ដើមទយោត្រីរបស់យើងនេះដើម្បីធ្វើការដាក់ក្នុងឆ្នាំងសន្លោរបស់យើងទៀតបន្ទាប់តពីដាក់ត្រីក្នុងឆ្នាំងសន្លោរួចហើយក៏ចាប់ដើមគ្របទុកភ្លឹបមករួចហើយក៏កើតទៅត្រៀមគ្រឿងគ្រួអំបិលវិជ័យស្ករដាក់ឲ្យជិតខ្លួនហើយស្នេហ៍ក៏កាត់មហានទុកយូរទេដោយសារតែខ្លាចត្រីចង្វាវាលលួយនោះនេះក៏ចាប់ផ្ដើមដាក់អំបិលវិជ័យស្ករបស់កាត់ភ្លឹបភ្លឹបមកមិនហ៊ានដាក់អំបិលច្រើនទេដោយសារតែប្រើពហុរឿងច្រើនដែលបន្ទាប់មកទៀតក៏កាត់ចាប់ផ្ដើមយកមជូរទុំអំបិលនេះដើម្បីមកលាយជាមួយនឹងទឹកក្ដៅឲ្យវារលាយរួចក៏កាត់ធ្វើការជ្រុំជ្រុំវាឲ្យវាចាញ់អាជាតិជូរនោះដើម្បីថាយើងភ្លក់ទូឆាប់ដេញរឿងនោះបើយើងដាក់ទាំងដុំមិនងាយទេស្នេហ៍ក៏មើលទូតែប៉ុណ្ណេះថាជូរល្មមហើយក៏ខ្ជិលសិតទឹកដាក់ក៏ចាក់យកគ្នាតែម្ដងនេះហីតមកទៀតក៏ដល់វគ្គថាដាក់ស្លឹកម្រះប្រូនេះហីដាក់តែផាច់មកក៏ច
ជិះក្លិនមួយឆាវមកលើកនេះក៏ចាប់ដើមលើកដាក់ចុះចេញនេះហើយវាសាតែមីមីហាវអើយអង្គុយនឹងចាំរកិតកាក់នោះឯងដាក់តែឆ្នាំងចុះរួយក៏ចង់ភួចាប់ដើមភ្លក់បញ្ជាបន្ថែមខ្លាច់ភ្លេចដាក់គ្រឿងគ្រួណាមួយនោះបើមិនធ្វើអញ្ចោះទេក៏ខ្លាច់ដល់ពេលហូបទាំងអស់គ្នាក៏ខកចិត្តនោះហើយស្នេហ៍ក៏ចាំមើលក៏ភ្លក់មើលមើលក៏រឺក៏មិនកើតបើមិនកើតទេទុយលាច់ទូស្នេហ៍ក៏ហត់គ្រូទូក៏អាយ៉ាយថាប្រើការក
krung, mean lo, mean leo, means in law, mean oiduna, snack a net clack at loo by, net clack a yo slap pre, rip rope chan by chan, hope that look to ruin a hugger, chap them the while long and ock near the hay. Snack a chunk put light mine cuts by chat, they meet the certas and large and lantern, it's rock from stroke head with the mean chain. High complete joy, light joy, see, judge follow pay a cut, net moy pong, net mantim and chain near young, but. ជាចុងក្រោយអរគុណជម្រាបលាបាយបាយ